តើនៅលើផែនដីយើងនេះមានមហាសមុទ្រចំនួនប៉ុន្មាន1 4ឬក៏5ថ្វីត្បិតបើគិតជារួមភពផែនដីយើងមានមហាសមុទ្រតែមួយក៏ពិតមែនប៉ុន្តែផ្ទៃទឹកដ៏ធំល្វឹងល្វើយដែលគ្របដណ្ដប់រហូតដល់ទៅ 71% នៃផ្ទៃផែនដីទាំងមូលត្រូវបានគេធ្វើការបែងចែកទៅតាមតំបន់នីមួយៗអមទៅដោយឈ្មោះខុសៗគ្នាយ៉ាងណាមិញព្រំដែននៃតំបន់មហាសមុទ្រទាំងនេះមានការវិវត្តផ្លាស់ប្ដូរទៅតាមពេលវេលាដោយផ្អែកទៅតាមហេតុផលនៃកត្តាផ្សេងៗដូចជាកត្តាប្រវត្តិសាស្ត្រវប្បធម៌ភូមិសាស្ត្រនិងវិទ្យាសាស្ត្រជាដើមបើយោងទៅតាមប្រវត្តិសាស្ត្រតាំងតែពីដើមមកបានឲ្យដឹងថាពិភពលោកយើងនេះមានអាងមហាសមុទ្រចំនួន4ទីតាំងដែលត្រូវបានគេដាក់ឲ្យឈ្មោះថាមហាសមុទ្រអាត្លង់តិកមហាសមុទ្រប៉ាស៊ីហ្វិកមហាសមុទ្រឥណ្ឌាព្រមទាំងមហាសមុទ្រអាតិកក៏ប៉ុន្តែនាពេលបច្ចុប្បន្ននេះមានប្រទេសជាច្រើនរួមទាំងសហរដ្ឋអាមេរិកផងដែរបានចាប់ផ្ដើមទទួលស្គាល់នៅតំបន់មហាសមុទ្រខាងត្បូងឬមហាសមុទ្រអង់តាក់ទិកដែលនៅជុំវិញបឹងទឹកកកអង់តាក់ទិកជាអាងមហាសមុទ្រទី5គូជម្រាបថាប៉ាស៊ីហ្វិកអាត្លង់តិកនិងឥណ្ឌាគឺជាមហាសមុទ្រដែលត្រូវបានគេទទួលស្គាល់ទូទៅជាងគេខណៈមហាសមុទ្រខាងត្បូងគឺជាតំបន់មហាសមុទ្រថ្មីបំផុតដែលត្រូវបានទទួលស្គាល់ដោយសហរដ្ឋអាមេរិកថាជាតំបន់មហាសមុទ្រដែលលាតសន្ធឹងពីឆ្នេរទ្វីបអង់តាក់ទិករហូតដល់ខ្សែបន្ទាត់ស្របទី60ខាងត្បូងខ្សែអេក្វាទ័រការកំណត់ព្រំដែននៃមហាសមុទ្រខាងត្បូងត្រូវបានស្នើទៅកាន់អង្គការជលសាស្ត្រអន្តរជាតិ ISO កាលពីឆ្នាំ2000ប៉ុន្តែមិនមែនប្រទេសទាំងអស់សុទ្ធតែឯកភាពជុំវិញសំណើកំណត់ព្រំដែនមហាសមុទ្រថ្មីនេះឡើយទើបមកទល់ឥឡូវបញ្ហានេះនៅមិនទាន់ត្រូវបាន ISO ផ្ដល់សច្ចាប័ននៅឡើយទេក្នុងចំណោមតំបន់មហាសមុទ្រទាំងអស់គឺប៉ាស៊ីហ្វិកមានទំហំធំជាងគេ1មហាសមុទ្រប៉ាស៊ីហ្វិកដែលមានទំហំ168,723,000 km² 2មហាសមុទ្រអាត្លង់តិកដែលមានទំហំ85,133,000 km² 3មហាសមុទ្រឥណ្ឌាដែលមានទំហំ70,560,000 km² 4មហាសមុទ្រខាងត្បូងមានទំហំ21,906,000 km² និងមហាសមុទ្រអាតិចទី5ដែលមានទំហំ15,505,800 km²